នោះទៅមកនោះថ្ងៃទី9ណាថ្ងៃទី9ខែ2019ថ្ងៃនេះមកលេខសាទកោធំជាមួយដល់ខែវាមកពីចិនឥឡូវចេញពីចិនមកប្រាក់ទេនៅប៉ុនដាលេងហ្នឹងហើយមានខាងជាមួយក្រុមភាសាហ្នឹងមានក្រុមភាសាធំក្រុមភាសាតូចក្រុមភាសាមានទីមានកិច្ចការខកមានក្រុមភាសាខ្ញុំណាពុកម៉ែពុកម៉ែខ្ញុំគាត់ឡាយទៅមើលអីម៉ែពុកនាំគាត់នាំលេងព្រះវិហារចេញព្រះហើយឡូវមកដល់អង្គរធំហើយអញ្ចឹងនាំសុខសบายទីអង្គរនេះណាអង្គរធំអង្គរធំនេះអង្គរធំច្រើនណាអង្គរធំណាអង្គរធំតាតែពីមកថៃនេះមិនមានគុណយកអូឡៃខ្ញុំទៅចောင်းខ្ញុំមិនបានមកហើយបាទខ្ញុំថានៅរត់ពីដើមណាគោធំនឹងក្រើនណាចាំតាមហើយ3គុណមកអូសូមជូនរូបភាពឲ្យមួយគុណយកហើយសាកពុំដែលជាសាកពវត្តនៅបានប្រជាពវត្តទេនេះគឺចរិយារបស់ប្រទេសកម្ពុជាយើងណាសូមតែមានតែជឿណាខ្ញុំបៃតានយកសាកពវត្តកម្ពុជាមានប្រសាទនៅសម្បត្តិពុំអូ